បរបស សម្រាប់អ្នកឈឺ សម្រាប់អ្នកឈឺបទុកឲ្យអ្នកឈឺ ជំនាញអ្នកឈឺអ្នកណា ទុកឲ្យត្រជាក់សិនហើយនេះអ្នកឈឺ អស់ហើយមកស៊ីនេះ ថ្ងៃនេះរៀងក្រាន់បើតិចណាគេដាក់សាច់ដាក់អីចូលចាមួយថ្ងៃមុនគេហូបអីមិនចូលទេគេរិញរៃធ្វើអញ្ចឹងណាចានោះខ្លាញ់ស្បែកអីអត់ស៊ីទេតែប្រេះតែផ្ដាស់អត់ស៊ីឡើងគីឡូខូចសុខភាពគេញ៉ាំតែសាច់សុទ្ធទេនេះឃើញទេ អត់ស៊ីទេ អត់ស៊ីទេអាហ្នឹងខ្លាញ់ហើយនឹងស្បែកអត់ស៊ីទេចាតែបើតែឆ្កែមែនតែហូបចុកគឺមានរបៀបតិចទៀតច្រកបបរហើយវាអត់ស៊ីបាយមួយថ្ងៃ អត់ស៊ីខ្លាញ់ទេ បាយហ្នឹងគឺអត់ស៊ីនោះ ខ្លាច់ខូចសុខភាព ចោលហើយបាច់ឲ្យទេយើងស៊ីទេនោះដាក់ចោលនោះ แล้วស៊ីនេះតោះ តែបើឆ្អឹងហើយនឹងសាច់ស៊ីធម្មតា អានេះក៏ខ្លាញ់ដែរអត់ស៊ីដែរស្លាប់ទៅវាឯងមកដល់ម៉ោងហើយ ដល់ម៉ោងហូបបបរហើយបបរបានពេលហើយ 3ពេលហើយ ពុំបានបបរទេងើបរួចនេះអត់បបរវិញស្ទាក់ មេត្រូអស់3គ្រាប់ មួយទឹកងប់អូយខ្លួនអង្គុយនេះចង់ស្វិតគូតល្មិចឆាលី អត់ដេកអត់អត់ក្រោកទេ នេះបង ស៊ីអស់មួយចាននេះបានហើយ អេទៅតាស៊ីចាស៊ីចា ខើខើបាក់ខើបាក់ ស៊ីទៅឆាលី បោះសាបអត់ដាក់អំបិលអត់ដាក់អីទេគឺសាបស្និន នេះកុំបានបបរណាអរគុណបបរទៅតាំងទូចជើងចង់ស្វិតតែជើង ដើរអត់អីលេប ចិត្តអស់ណានៅឡើង ចិត្តអស់ហើយបាត់ទៀតណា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 ស៊ីអស់ អរគុណនឹងកម្លាំងមើលស្ញូញស្ញូញហ្មងមិនដឹងជាឈឺអីឲ្យប្រកាសមកទៀតមកទៀតហា អឹមទៀតអាហាអូយអា ហាហាហា អឹមយ៉ាជាចាំអឹមអូឆ្ងាញ់ហ៎ឆ្ងាញ់ហ៎អឹមស្អឺឆ្ងាញ់បរយមកសសុតណា ងាយណាមិនដែលឈឺហើយដាច់បាយដាច់ទឹកដល់ឥឡូវឯនេះឥឡូវតទៅច្រកកាលមុនវិញឈឺពីទូយី ជឿអេស៊ីហ្មងលមុនជឿជឿសាតកែ តែកាលវាពីទូយោ អត់ ឈឺបកាច់ផងអីផងដែរនៅស៊ីធម្មតាពេលឥឡូវវាអត់ស៊ី អម តិចស៊ីឆ្អឹងស៊ីអីមកពៀនហ្នឹងតែវាមានជុះឈាម ខ្មៅ គឺខ្មៅដែរ ជុះវាហ្នឹងគេទៅប្រឹងយល់ទឹកទឹកទូបានពីដុំមកអ៊ុយទៀតណា តាមមកទៀត វាអន់ជាងពួកអានោះទៀត សង្ស័យស៊ីឆ្អឹងបាន ហេមកទៀតអត់ដាក់ផ្លេចផ្លេច